ជំរាបសួរដល់សមាជិកទាំងអស់នៅក្នុងថ្នាក់ Mindset Mastery Club ឥឡូវនេះដល់វេលាសំគាល់ដែលខ្ញុំត្រូវចូលខ្លួនមកបន្តការចែកម្លាយរបស់យើងបន្តទៅទៀតហើយដោយសពដងអញ្ចឹងគឺសូមស្វាគមន៍ដល់សមាជិកថ្មីទាំងអស់ផងដែរប្រធានបទរបស់យើងនៅក្នុងល្ងាចនេះគឺនិយាយអំពីភាពខុសគ្នារវាងការនិយាយថា I have failed ហើយនឹង I am a failureបើនិយាយជាភាសាខ្មែរវិញគឺមានន័យថាខ្ញុំបានបរាជ័យនិងមួយឃ្លាទៀតគឺនិយាយថាខ្ញុំគឺជាមនុស្សបរាជ័យសំនួរសួរថាតើឃ្លាទាំងពីរហ្នឹងវាខុសគ្នាបែបម៉េចបើតាមខ្ញុំយល់ពាក្យថា I have failed បកជាភាសាខ្មែរថាខ្ញុំបានបរាជ័យមានន័យថាយើងទទួលស្គាល់ថាយើងបានធ្វើអ្វីមួយមិនទាន់ជោគជ័យនៅឡើយទេរីឯពាក្យដែលថា I am a failure បកជាភាសាខ្មែរថាខ្ញុំគឺជាជនបរាជ័យគឺមានន័យថាយើងបានទទួលស្គាល់ទាំងស្រុងថាយើងនឹងមិនមានឱកាសជោគជ័យតទៅទៀតទេអញ្ចឹងសម្រាប់ពាក្យទាំងពីរឃ្លានឹងគឺខុសគ្នាត្រង់នឹងខុសគ្នាត្រង់ថាមួយនិយាយថាខ្លួនឯងមិនទាន់បានធ្វើអ្វីមួយជោគជ័យនៅឡើយទេមានន័យថានឹងអាចមានឱកាសជោគជ័យនៅពេលណាមួយឯឃ្លាមួយទៀតគឺធ្ងន់ត្រង់ថាខ្លួនគឺជាជនបរាជ័យអញ្ចឹងមានន័យថាឱកាសដែលទុកសម្រាប់ឲ្យខ្លួនឯងថានឹងទៅធ្វើអ្វីមួយឲ្យជោគជ័យហ្នឹងក៏លែងមានដែរបើនិយាយពាក្យមកឃ្លាទៀតឲ្យងាយស្ដាប់នឹងដូចជាយើងនិយាយថាខ្ញុំមិនទាន់បានខ្លាយជាអ្នកមាននៅឡើយទេអញ្ចឹងហើយនឹងមួយទៀតនិយាយថាខ្ញុំគឺជាអ្នកក្រអញ្ចឹងពាក្យពីរហ្នឹងគឺពាក្យឃ្លាដំបូងទោះបីថាឥឡូវយើងកំពុងក្រមែនប៉ុន្តែយើងហាក់ដូចជាប្រាប់ខ្លួនឯងថាយើងនឹងអាចមានឱកាសមានទៅថ្ងៃក្រោយប៉ុន្តែឃ្លាចុងក្រោយមិញគឺនិយាយថាខ្ញុំគឺជាអ្នកក្រវាហាក់ដូចជាយើងបាត់ឱកាសហ្មងហាក់ដូចជាយើងមិនមានក្តីសង្ឃឹមណាមួយថាខ្លួនឯងនឹងអាចក្លាយជាអ្នកមានទៅថ្ងៃក្រោយបានណាបាទទាំងនេះគឺជាការបកប្រែនិងអត្ថន័យខ្លះៗដើម្បីឆ្លើយតបទៅនឹងភាពខុសគ្នានៃពាក្យដែលគេនិយាយថា I have failed និង I am a failure ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយនៅយុគនេះគឺមិនមែនគ្រាន់តែជាការបកប្រែទៅលើពាក្យ I have failed ហើយនឹង I am a failure នឹងទេអ្វីដែលខ្ញុំចង់និយាយនោះគឺខ្ញុំចង់ប្រាប់ទៅអ្នកទាំងអស់គ្នាថានៅលើលោកនេះវាអត់មានអ្វីដែលបរាជ័យហួសហេតុពេកនោះទេហេតុអីបានខ្ញុំនិយាយអញ្ចឹងពីព្រោះខ្ញុំបានដឹងថាយើងបរាជ័យយ៉ាងណាក៏ដោយយើងបរាជ័យយ៉ាងណាក៏ដោយក៏យើងតែងតែនៅសល់របស់ពីរនៅជាប់នឹងខ្លួនយើងជានិច្ចដែរហើយរបស់ពីរនោះគឺទី1គឺសមត្ថភាពដែលយើងអាចធ្វើអ្វីមួយបានឯទី2គឺពេលវេលាដែលយើងអាចយកសមត្ថភាពនឹងទៅធ្វើអ្វីមួយបានអញ្ចឹងមានន័យថាយើងបរាជ័យយ៉ាងណាក៏ដោយគឺយើងតែងតែនៅសល់របស់ពីរនឹងនៅជាប់នឹងខ្លួនយើងជានិច្ចដែលអាចធ្វើឲ្យយើងយកវាមកធ្វើជាដើមទុននៅក្នុងការចាប់ផ្ដើមជីវិតរបស់យើងសារជាថ្មីនៅក្នុងការចាប់ផ្ដើមកិច្ចការរបស់យើងសារជាថ្មីអញ្ចឹងចាប់ពីថ្ងៃនឹងតទៅប្រសិនបើអ្នកទាំងអស់គ្នាបានជួបជាមួយនឹងពីណាម្នាក់
ដែលគាត់និយាយប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំបរាជ័យអស់ហលីងពីខ្លួនហើយខ្ញុំគ្មានសល់អ្វីទៀតទេខ្ញុំគ្មានក្តីសង្ឃឹមណាមួយទៀតទេផ្លូវដែលខ្ញុំមើលឃើញគឺមានតែសេចក្តីស្លាប់ប៉ុណ្ណោះបើសិនជាអ្នកទាំងអស់គ្នាបានជួបមនុស្សបែបហ្នឹងសូមអ្នកទាំងអស់គ្នាខត់គាត់ហើយប្រាប់ទៅគាត់ថាមិនអញ្ចឹងនោះទេអ្នកមិនបានបាត់បង់អ្វីអ្វីអស់នោះទេអ្នកនៅសល់របស់ដែលមានតម្លៃ2យ៉ាងដែលអ្នកអាចយកមកធ្វើជាដើមទុនក្នុងការចាប់ផ្ដើមជីវិតរបស់អ្នកសារជាថ្មីនិងបន្តជីវិតរបស់អ្នកទៅមុខទៀតបានពេលដែលអ្នកទាំងអស់គ្នាប្រាប់គាត់អញ្ចឹងគាត់ច្បាស់ជាភ្ញាក់ខ្លួនហើយហើយគាត់ច្បាស់ជាសួរមកយើងវិញថាតើមានរបស់អីដែលខ្ញុំនៅសល់ទៀតតើមានរបស់អីដែលខ្ញុំនៅសល់ទៀតព្រោះអ្វីដែលខ្ញុំមានទាំងអស់គឺបាត់បង់អស់ហើយហេតុអីបានជាអ្នកមកនិយាយថាខ្ញុំនៅសល់របស់ពីរទៀតខ្ញុំមើលមិនឃើញនោះទេថាខ្ញុំនៅសល់របស់ណាមួយនោះអញ្ចឹងសូមអ្នកជួយបញ្ជាក់ឲ្យខ្ញុំច្បាស់មកគាត់ច្បាស់ជាសួរត្រឡប់មកយើងអញ្ចឹងវិញពេលនោះយើងអាចឆ្លើយប្រាប់ទៅគាត់ដោយមើងមកថាទី1គឺអ្នកនៅសល់សមត្ថភាពម្យ៉ាងដែលអ្នកអាចយកមកប្រើទី2គឺអ្នកនៅសល់ពេលវេលាយ៉ាងសម្បូរបែបពីព្រោះថានៅពេលដែលអ្នកបាត់បង់អ្វីៗស្ទើរតែទាំងអស់បែបហ្នឹងអ្នកក៏មិនចាំបាច់ត្រូវទៅរវល់ជាមួយនឹងរឿងផ្សេងផ្សេងដែរអ្នកក៏មិនចាំបាច់ត្រូវទៅខ្វល់ខ្វាយជាមួយនឹងរឿងផ្សេងផ្សេងដែរដូច្នេះពេលវេលាទាំងអស់គឺនៅទំនេរចោលអញ្ចឹងអ្នកមិនគួរយកពេលវេលាដែលនៅទំនេរចោលហ្នឹងមកដេកដើម្បីពិបាកចិត្តមកដេកដើម្បីអស់សង្ឃឹមនោះទេអ្នកគួរតែយកពេលវេលាទាំងអស់ហ្នឹងមកប្រើប្រាស់ជាមួយនឹងសមត្ថភាពម្យ៉ាងដែលអ្នកមានហើយអ្នកចាប់ផ្ដើមវាសាជាថ្មីបន្ទាប់មកអ្នកធ្វើវាឲ្យរីកចម្រើនឡើងរីកចម្រើនឡើងរហូតដល់អ្នកអាចបង្កើតនូវភាពថ្កុំថ្កើងមកដល់ខ្លួនអ្នកឡើងវិញអ្នកទាំងអស់គ្នាដឹងទេគ្រប់មនុស្សទាំងអស់សុទ្ធតែមានសមត្ថភាពអាចធ្វើអ្វីមួយបានហើយសមត្ថភាពហ្នឹងគឺពួកយើងមានតាំងពីយើងចាប់កំណើតមកម្ល៉េះហើយទោះបីថានៅក្នុងស្ថានភាពដែលយើងបាត់បង់អ្វីអ្វីជុំវិញខ្លួនស្ទើរតែទាំងអស់ក៏ដោយក៏យើងនៅសល់សមត្ថភាពមួយនឹងដែររោគសមត្ថភាពនឹងឲ្យឃើញមកហើយយកវាមកប្រើមកយកវាមកបណ្ដុះបណ្ដាលពង្រីកបន្ថែមមកធ្វើវាឲ្យទៅជាអាជីពមួយទៅហើយពង្រីកអាជីពនឹងឲ្យទៅជាអាជីពដែលធំជាងមុនមិនយូរទេអ្នកនឹងអាចបង្កើតនៅភាពជោគជ័យមួយដ៏ធំធេងសម្រាប់ខ្លួនឯងបានជាមិនខានហើយនៅពេលនោះនឹងមានមនុស្សជាច្រើនដែលនៅជុំវិញខ្លួនអ្នកមកចូលរួមអបអរអ្នកជាមិនខានផងដែរបាទសម្រាប់ការចូលរួមរបស់ខ្ញុំនៅក្នុងល្ងាចនេះគឺមានតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នាម្ដងទៀតនៅថ្ងៃអង្គារសប្ដាហ៍ក្រោយនៅពេលនេះខ្ញុំបាទស៊ីនសូមអរគុណសូមជម្រាបលា